ុំចាប់ផ្ដើមព្រួយលែងចង់កាត់កាងាអីក្នុងករណីដែលមានជំងឺរលាកថ្លើមប្រភេទ B និងមេរោគរលាកថ្លើមប្រភេទ C ក្នុងពេលតែមួយវាអាចធ្វើឲ្យមានការវិវត្តលឿនទៅរកមហារីកថ្លើមហើយនឹងក្រិនថ្លើមគ្រប់អ្នកជំងឺដែលមានរលាកថ្លើម B ចាំបាច់ត្រូវធ្វើតេស្តរករោគថាតើមានឆ្លងមេរោគរលាកថ្លើមប្រភេទ C បន្ថែមទៀតឬទេការព្យាបាលមេរោគរលាកថ្លើមប្រភេទ C ជាមួយនឹងឱសថប្រភេទក្របចេញថ្មីយើងហៅ DAA ហ្នឹងចំពោះអ្នកដែលមានមេរោគ2ក្នុងពេលតែមួយទាំង B ទាំង C ហ្នឹងលទ្ធផលល្អដូចអ្នកដែលមានមេរោគរលាកថ្លើមប្រភេទ C តែឯងប៉ុន្តែបញ្ហាប្រឈមខ្លាំងក្នុងករណីខ្លះហ្នឹងគឺការរើឡើងវិញឬក៏ការងើបឡើងវិញនៃសកម្មភាពរបស់មេរោគរលាកថ្លើមប្រភេទ B កំឡុងពេលដែលយើងប្រើថ្នាំសម្រាប់ព្យាបាលមេរោគរលាកថ្លើមប្រភេទ C ដោយពួក DAA Direct Acting Antiviral ជាការព្រួយបារម្ភមួយទាមទារឲ្យមានការតាមដានយ៉ាងម៉ត់ចត់និងយកចិត្តទុកដាក់ខ្ពស់បំផុតពីព្រោះថាមេរោគរលាកថ្លើមប្រភេទ B ដែលរើឡើងវិញគឺមានសកម្មភាពខ្លាំងវានឹងបង្កឲ្យមានការខូចខាតទៅលើកោសិកាថ្លើមជាទម្ងន់ក្នុងករណីទាំងអស់នេះគ្រប់អ្នកជំងឺដែលមានថ្លើម B ផងថ្លើម C ផងក្នុងពេលតែមួយហ្នឹងកំពុងតែទទួលព្យាបាលដោយថ្នាំព្យាបាលថ្លើម C ទៅមុនដោយប្រភេទឱសថក្របថ្មីហ្នឹងគឺត្រូវតែឲ្យឆែកមើលអំពីស្ថានភាពនៃមេរោគរលាកថ្លើមប្រភេទ B ហ្នឹងឲ្យបានត្រឹមត្រូវលំអិតរកឲ្យឃើញថាលក្ខខណ្ឌតម្រូវឲ្យព្យាបាលគឺត្រូវព្យាបាលមេរោគថ្លើម B ទៅជាមួយគ្នាតែម្ដងអ្នកដែលមាន HBS antigen អវិជ្ជមានហើយមាន anti HBC វិជ្ជមានដែលកំពុងតែទទួលការព្យាបាលដោយថ្នាំថ្លើមប្រភេទ C ប្រភេទក្របចេញថ្មីនឹងត្រូវតាមដាននិងធ្វើតេស្តរកមើលអំពីការងើបឡើងវិញនៃមេរោគរលាកថ្លើមប្រភេទ B ក្នុងករណីដែលមានត្រង់សាមីណា ALT កើនឡើងហើយក្នុងករណីមួយទៀតអ្នកដែលមាន HBS antigen វិជ្ជមានដែលកំពុងតែទទួលការព្យាបាលដោយថ្នាំថ្លើមប្រភេទ C ក្រប DAA នឹងត្រូវតែពិចារណាបើសិនជាអាចគឺថាគេនឹងឲ្យប្រើថ្នាំសម្រាប់បង្ការងើបឡើងវិញរបស់មេរោគរលាកថ្លើមប្រភេទ B រហូតដល់12សប្តាហ៍ក្រោយបញ្ចប់នៃថ្នាំព្យាបាលជំងឺរលាកថ្លើមប្រភេទ C ប្រភេទក្រប DAA នឹងហើយតម្រូវឲ្យមានការតាមដានម៉ត់ចត់បំផុតអញ្ចឹងហើយចំពោះការព្យាបាលហ្នឹងគេមាននីតិវិធីរបស់គេដើម្បីកំណត់ថាបើសិនជាយើងមានជំងឺទាំងពីរហ្នឹងចូលគ្នាក្នុងពេលតែមួយហ្នឹងវាមានភាពស្មុគស្មាញហើយតម្រូវឲ្យមានការវិភាគគ្រប់ជ្រុងជ្រោយមុននឹងយើងធ្វើសេចក្តីសម្រេចពីព្រោះថាកន្លងមកមានបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនគាត់ទិញថ្នាំអាថ្លើមប្រភេទ C ហ្នឹងគឺថាអាងតថាលេប3ខែជា3ខែជាអញ្ចឹងបងប្អូនមួយចំនួនគាត់ចេះតែទិញថ្នាំយកមកលេបទៅហើយគាត់មិនបានឆែកមើលពីស្ថានភាពមេរោគរលាកថ្លើមប្រភេទ B គាត់នឹងឲ្យបានត្រឹមត្រូវទេវាអាចគ្រោះថ្នាក់ពីព្រោះថាកំឡុងពេលដែលប្រើថ្នាំប្រភេទ C ហ្នឹងទៅបើមេរោគរលាកថ្លើមប្រភេទ B នឹងវារើវាងើបវាមានសកម្មភាពហក់មកវិញហ្នឹងគឺវាអាចធ្វើឲ្យថ្លើមរបស់យើងហ្នឹងខូចខាតជាទម្ងន់និងអាចវិវត្តទៅរកក្រិននិងមហារីកថ្លើមបានអញ្ចឹងបងប្អូនត្រូវចំណាយពេលដើម្បីពិគ្រោះប្រឹក្សាជាមួយនឹងវេជ្ជបណ្ឌិតមិនមែនទិញថ្នាំលេបដូចវីតាមីនដូចអរ៉េងណែថ្នាំដែលធម្មតានោះទេពីព្រោះថ្នាំទាំងអស់ហ្នឹងគេហៅថាថ្នាំបច្ចេកទេសគេហៅ Technical Medicine តម្រូវឲ្យវេជ្ជបណ្ឌិតជាអ្នកកំណត់នីតិវិធីនឹងការព្យាបាលហ្នឹងThank you.
្ញុំចាប់ផ្ដើមព្រួយ